មិនញ៉ោទេផ្ទះវាជិះបងខ្ញុំតែងឲ្យឆ្ងាញ់ទៅអត់ដឹងកាបងដល់មួយពីធ្វើអានេះបងគួរទៅតែបាក់តែមកនេះបាត់ឆាក់តាំងទៅសកាត់អូវាបាយវាស្ទះកោអូវាក្តៅធម្មតាទៅប៉ែតុងចាមខ្ញុំគន់ពួកវាចាក់លើសវាក្តៅសុំទៅប៉ែតុងចាមទៅប៉ែតុងចាមអត់អីអត់អីដល់ពេលសុំអញមើលឡើងកាត់គេឲ្យទៅពេញទៅទៅពេញប៉ែថាលីអីអត់ទៅម៉ាក់វាយំស្លាប់យំស្លាប់ហ្នឹងកូនប្រពន្ធអឺតំការពូខ្ញុំកាយហ្នឹងខ្ញុំបន្តពូកាយខ្លួនចាកូនស្អាតស្ងប់ហ្នឹងទៀតអីទៅពេលទៅដល់គាត់ថាវាក្តៅខ្លាំងតែគេមកលេងកើតទៅទៅគាត់ថាបុកថាគេថាលិសំភូបរិញគេទៅញ៉ាំអីអូមកទៅទៀតបានខ្ញុំគិតតែមកសភាហុកមិញតន់ធ្លាក់អេតន់ធ្លាក់អេអេពីទៅតែទួងលេសតសភាអង់លេសតអត់គេយូរមកហើយណាអ
enemies ahead. Enemies ahead. Enemies ahead. Enemies ahead.